លោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីអគ្គស្នងការសមាគមកាយរិទ្ធនារីកម្ពុជាបានផ្តល់ឱកាសដល់កុមារក្នុងអង្គការមូលនិធិកម្ពុជាទទួលបានចំណេះដឹងបទពិសោធន៍ការសិក្សានិងការរស់នៅកាន់តែទូលំទូលាយព័ត៌មាននេះឧបត្ថម្ភដោយ នៅក្នុងឱកាសសំណេះសំណាលជាមួយកុមារីនៅក្នុងអង្គការមូលនិធិកុមារកម្ពុជាជាង300នាក់ប្រឹក្សាទី21មួយខែមិថុនាឆ្នាំ2022លោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីអគ្គស្នងការសមាគមកាយរិទ្ធនារីកម្ពុជាបានលើកឡើងថាកាយរិទ្ធនារីកម្ពុជាបានយកចិត្តទុកដាក់ចំពោះការលើកកម្ពស់គុណតម្លៃនិងការចូលរួមរបស់យុវតីកុមារីនៅក្នុង មូលនិធិកុមារកម្ពុជានឹងមានឱកាសទទួលបាននៅការឧបត្ថម្ភទាំងផ្នែកបញ្ញាស្មារតីសម្ភារៈចំណេះដឹងបទពិសោធន៍ការសិក្សានិងការរស់នៅកាន់តែទូលំទូលាយតាមរយៈការបង្កើតបណ្ដាញទំនាក់ទំនងការសម្របសម្រួលនិងការឧបត្ថម្ភរបស់សមាគមលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីបានលើកឡើងថាការចូលជាសមាជិករបស់សមាគមកាយរិទ្ធកម្ពុជាគឺបានផ្ដល់ឲ្យសមាជិកនៅចំណេះដឹងបទពិសោធន៍ ទាំងជីវិតការងារនិងការងារសង្គមផ្ដល់ឱកាសនិងលទ្ធភាពធ្វើការរួមគ្នាដើម្បីផលប្រយោជន៍សង្គមលើពីនេះកុមារីយុវតីនិងសមាជិករបស់សមាគមត្រូវបានបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំធ្វើការជាក្រុមដើម្បីក្លាយជាធនធានដ៏ល្អជួយអភិវឌ្ឍប្រទេសជាតិមិនតែប៉ុណ្ណោះសមាជិកទាំងអស់ត្រូវបានជំរុញលើកទឹកចិត្តឲ្យក្លាយជាកូនល្អសិស្សល្អប្រជាពលរដ្ឋល្អតាមគោលបំណងនិងបេសកកម្មនិងពាក្យស្លោករបស់ សមាគមកម្លាំងស្ម័គ្រចិត្តដើម្បីកុមារីនិងយុវតីកម្ពុជាលោកស្កុតនីសុនស្ថាបនិកអង្គការមូលនិធិកុមារកម្ពុជាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីនិងថ្នាក់ដឹកនាំសមាគមកាយរិទ្ធនារីកម្ពុជាដែលបានយកចិត្តទុកដាក់និងផ្តល់ឱកាសដល់កុមារីនៅក្នុងអង្គការដើម្បីឲ្យពួកគាត់មានការអភិវឌ្ឍខ្លួនបានល្អនៅក្នុងសង្គមសូមបញ្ជាក់ថាថ្នាក់ដឹកនាំសមាគម គ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាដែលមានអាយដាមបណ្ឌិតហ៊ុនម៉ាណែតជាប្រធានក្រុមប្រឹក្សាភិបាលនិងសមាគមកាយរិទ្ធនារីកម្ពុជាលោកជំទាវពេជ្រច័ន្ទមនីជាអគ្គស្នងការសមាគមតែងតែយកចិត្តទុកដាក់ចំពោះសុខទុក្ខនិងការរស់នៅរបស់កុមារាកុមារីនៅក្នុងអង្គការមូលនិធិកុមារកម្ពុជាតាមរយៈការឧបត្ថម្ភគ្រប់គ្រងទាំងសម្ភារៈថវិកាស្មារតីព្យាបាលនិងសកម្មភាពផ្សេងៗទៀត ម្សៅសុបឆេប50g 200g និង 300g ម្សៅសុបឆេប55អាចជួយឲ្យគ្រប់មុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ជាប់ចិត្ត